ព្រះសិចាជួយលោកចង់ឲ្យយើងរងចាំនៅទីនេះដល់ពេលណាទេត្រឹមតែ2ថ្ងៃប៉ុណ្ណោះលោកចង់ថាម៉េចត្រឹមតែ2ថ្ងៃលោកសន្យាប្រកុលកាពីមកឲ្យយើងឲ្យឬក៏មិនឲ្យឲ្យប្រកាសជាឲ្យតែពេលនេះយើងមានគ្រប់យ៉ាងនៅតែខ្យល់ខាងកើតទីក្រោយយើងបានព្រមព្រៀងគ្នារួចទៅហើយឲ្យទៅលោកប្រកុលកាពីមកឲ្យយើងយើងនឹងឲ្យលោកនៅអ្វីដែលយើងបានសន្យាព្រះបុត្រាទូបង្គំមិនសង្ស័យពីរង្វាន់ដែលត្រង់នឹងព្រះអង្គម្ចាស់ចៅប្រទានទេតែខ្យល់ខាងកើតទូបង្គំនិយាយពីមនុស្សអ្នកណាគឺទូបង្គំព្រះបុត្រាទីបំផុតយើងជួបគ្នាម្ដងទៀតបន្ទាប់ពីនៅសំណាក់គូអ៊ីនព្រះបុត្រានេះជាបងប្រុសរបស់ទូបង្គំឈូឈៀនចាងយើងដឹងហើយគាត់ជាមនុស្សដែលមានមុខមាត់ដូចជាលោកបេះបិទវិជាគុណឬក៏ចរិតគឺខុសគ្នាព្រះបុត្រាត្រង់មិនអាចមានបន្ទូលបែបនេះទេក៏ពីមុនបើមិនបានល្បិចបោកប្រាស់របស់ទូបង្គំប្អូនប្រុសទូបង្គំក៏មិនអាចជោគជ័យងាយបែបនេះនោះដែរបងនិយាយថាម៉េចខ្ញុំសួរបងបងធ្វើបានជោគជ័យនៅពេលណាអានេះបានហើយយើងមិនចាប់អារម្មណ៍រឿងបងប្អូនអ្នកទាំងពីរទេចំពោះយើងយកបានកាពីអូម៉ូគឺឆាប់ទើបល្អជាងអឺថាម៉េចកំពីអូមួយត្រូវហើយនេះទើបខ្ញុំហៅបងមកទីនេះអត់ទេអាយឲ្យបងធ្វើអ្វីគ្រប់យ៉ាងអត់តែនេះវាជារឿងតែមួយគត់ដែលបងមិនអាចធ្វើទេមិនអាចទេមានរឹសទៅហេតុអីអីត្រូវមិនដឹងទេគុំកំពីអូមូនោះលាក់ទុកជីបចោលទីពីរនៅភ្នំបាត់ដៃដែកហើយនោះគឺជាកន្លែងហាមឃាត់ហើយបាក់បាត់ដៃដែកអ្នកណាហ៊ានធ្វើខុសវិន័យគឺត្រូវស្លាប់ក្រែងលោកជាមេប៉ាអញ្ចឹងខ្លាចស្អីទៅព្រះបុត្រាបញ្ហានេះមិនមែនធម្មតាដូចត្រង់គិតនោះទេបែរហើយព្រះបុត្រាហើយពិតជាបែបនេះមែនកំពូលភ្នំចុងជឺដៃដែកគឺជាកន្លែងបញ្ចុះសពមេបបាត់ដៃដែកពេលដែលជិតស្លាប់មេបទាំងអស់ឡើងទៅទីនោះរងចាំស្លាប់ដែលជាវិន័យតឹងរឹងរបស់បកអ្នកណាដែលហ៊ានចូលទៅជីបចោទី2នៃកំពូលចុងជឺមិនដែលបានចេញមកវិញទេហើយមេបស្លាប់នៅខាងក្រៅកូនចៅក្នុងបកត្រូវយកសពគាត់ឡើងទៅលើភ្នំនោះហើយសម្លាប់ខ្លួននឹងបញ្ចុះជាមួយមេបនៅទីនោះសមាជិកបកទាំងអស់កថានេះជាកិត្តិយសដ៏ធំធេងហើយខ្ញុំមិនមែនជាកូនចៅបបាត់ដៃដែកនេះជារឿងល្ងង់ខ្ញុំមិនចង់ស្លាប់យើងដឹងថាលោកមិនចង់ស្លាប់ដោយអត់ប្រយោជន៍ទេចុះបើមានអ្នកផ្សេងលាក់រឿងនេះជាសម្ងាត់នោះហើយជួយបិទបាំងលោកអញ្ចឹងលោកអាចឡើងទៅដល់កពូលភ្នំចុងជឺយកកពីអ៊ូមូដែលគ្មានអ្នកដឹងទេធ្វើយ៉ាងម៉េចលោកបានសាងគុណសម្បត្តិធំទៅហើយយើងនឹងសរសើរលោកនៅចំពោះព្រះភ័ក្ត្រព្រះអង្គពេលនោះលោកនឹងក្លាយជាអ្នកក្លាហានរបស់ជីនលោកអាចក្លាយទៅជាមន្ត្រីផងណាឬក៏មានដីស្រែចម្ការឬក៏មានងារជាសេដ្ឋីហើយលោកក៏នឹងសោយសុខលើទ្រព្យសម្បត្តិអត់ចេះអស់យ៉ាងម៉េចដែរពេញចិត្តទេត្រង់មានបន្ទូលពិតមែនណាគ្រប់យ៉ាងនៅខ្លាំងជាការពុតដសារតែកំពីអ៊ូមូបងប្រុសមានអ្វីត្រូវគិតទៀត
បងមិនមែនចង់រស់បែបនេះមួយជីវិតទេនេះជារឿងល្អហើយគ្មានគ្រោះថ្នាក់ដល់បងខ្ញុំពិតជាសប្បាយចិត្តជំនួសបងណាស់ជាក់ស្ដែងលោកតែងបន្លំខ្លួនធ្វើជាប្អូនប្រុសរបស់លោកនោះក៏ព្រោះតែលោកខ្វះទំនុកចិត្តលើខ្លួនឯងលោកចង់បានការគោរពដូច្នេះយើងសន្យានឹងលោកចាប់ពីថ្ងៃនេះទៅលោកមិនអាចបន្លំខ្លួនធ្វើជាគាត់ដើម្បីមានមោទនភាពទេលោកអាចធ្វើជាខ្លួនឯងលោកគឺជាកពូលអ្នកក្លាហានរបស់ជីនទៅហើយឈួយឈានចាំងកពូលអ្នកក្លាហានឈួយឈានចាំងបងចេញមកនោះមានប្រហោងពួកយើងទៅទៅទីនេះបងគិតថាវាគួរទៅនៅទីនេះឯនៅទីនេះមានលក្ខត្រកសម្បត្តិច្រើនម្ល៉េះយងអើអូននិយាយទៅមើលទាំងនេះជាស្អីមកតែផ្លាក់ព្រលឹងទាំងនោះអូនក៏ថាអ្នកដែលនៅលើដីជាមេបាក់បាត់ដៃដៃពីមុនប្រហែលជាវិន័យបាក់ដៃដៃគឺគ្រប់មេបាក់ទាំងអស់ត្រូវតែស្លាប់នៅទីនេះហើយរតនសម្បត្តិកម្រនៅលើដីនេះច្បាស់ជាត្រូវសម្បត្តិឲ្យគេខំប្រមូលការពួកគេនៅរស់គ្រប់មេបាក់បាត់ដៃដៃគួរតែជាអ្នកក្លាហានល្បីឈ្មោះគួរឲ្យសរសើរតែគួរឲ្យស្ដាយពួកគាត់បែរជាមកស្លាប់នៅទីនេះអេតែក៏ល្អដែលមានអ្នកកំដរពេលស្លាប់វាល្អជាងបញ្ចុះម្នាក់ឯងនៅក្នុងដីដូចជាខ្មោចតែតោលអញ្ចឹងត្រូវទេហ៎នេះស្អីគេយុទ្ធសាស្ត្របំផ្លាញជីនយុទ្ធសាស្ត្របំផ្លាញជីនអេនេះអាចជាកម្ពីដែលបន្សល់ទុកដោយយេអ៊ូប្រកបណាអសុំទោសខ្ញុំគ្មានចេតនាទេគ្មានចេតនាទេអាយ៉ាគាត់មកមិនទៅបងតែបងជីង
បងជិញនេះជាការកត់ត្រាពីការចងចាំរបស់យាយអ្វីយុទ្ធសាស្ត្រធ្វើសឹកសាច់រាសាសានៅកណ្ដាលបងមើលមើលអេអូនមើលអានេះទៅទោះបីជាភូមិភាគកណ្ដាលត្រូវចលាចលត្រូវគេវាយពីជើងពីកាប់រឿងហើសួរជំរុញការបដិញ្ញាខ្ញុំសៀងជើប្រភពដើមរបស់ខ្ញុំមានការប្រយុទ្ធ200លើកតាំងពីខ្ញុំចូលកងទ័ពទោះជាខ្ញុំមិនអាចវាយលុកចូលទឹកដីមនុស្សអាក្រក់កំចាត់ពួកគេក៏អាចសម្រាលក្តីទុករាប់ពាន់របស់យើងពេលនេះខ្ញុំដឹកនាំទ័ពប្រមូលផ្ដុំទ័ពក្រុងអ៊ីស៊ីងនិងជៀនខាងយកឈ្នះកុលសម្ព័ន្ធភាគខាងជើងគួរឲ្យអាម៉ាស់ដែលខ្ញុំមិនអាចសម្លាប់ពួកគេដោយសារពួកគេជិះសេះរត់យើងបញ្ឈប់ការច្បាំងគ្នាឲ្យកងទ័ពសម្រាកត្រៀមការប្រយុទ្ធក្រោយទៀតខ្ញុំលើកទឹកចិត្តកងទ័ពបន្ថយការប្រយុទ្ធហេតុដល់ខ្លៃនេះប្រាប់ពីមហិច្ឆតាមួយជីវិតរបស់យាយហ្វៃប៉ែនេះខ្ញុំអ្វីឆ្កានដល់ពុកថាគាត់ស្ដាយក្រោយដែលកើតបាននៅពី3ទសវត្សរ៍ក្រោយដែលមិនអាចជួបនឹងកពុះអ្នកក្លាហានយាយហ្វៃមានរឿងមួយទៀតចំណងជើងវិហារឡុងជូនៅភូយ៉ាងនៅព្រះវិហារមុខភ្នំវៃស៊ឺទេសភាពល្អស្រស់ត្រកាលគួរឲ្យគយគន់រូបបដិមាព្រះពុទ្ធពណ៌មាសរីឯសង្ឃសសស្រះពន្លឺព្រះច័ន្ទចែងចាំងរស្មីដ៏ស្រទន់ខ្យល់នាពេលរាត្រីបក់មកពីដើមសុងយាយអ៊ុំមួយមិនភ្លេចទុករាសទេនេះគឺជាអ្វីដែលអ្នកក្លាហានបានគិតហើយនឹងធ្វើអេយ៉ងអើហាត់អីក៏មានតែកំណាប់តែគ្មានក្បួនសឹកអញ្ចឹងអាយអូនម៉ែម៉ែអេយ៉ាកំពេមកក្បាច់ទៀតនៅទីនោះអូមែនហើយមែនហើយគឺមួយនេះអញ្ចឹងនេះជាកំពីអ៊ូមូដែលហុងជៀនវ៉ាន់លីចង់បានហេសំណាងមិនធ្លាក់លើដៃគេជារ៉ារ៉ាដែលឆ្លៀវៃបង្ហាត់ឲ្យយកចិត្តទុកដាក់ដាក់តោះឲ្យបានត្រឹមត្រូវបញ្ជាឲ្យច្បាស់លាស់ដាក់វិន័យតឹងរឹងបែងចែកមិត្តនិងសត្រូវបន្ទាប់ពីថ្ងៃនេះទៅខ្ញុំនឹងខ្លាចតែជាកំពូលអ្នកក្លាហានមានទ្រព្យសម្បត្តិច្រើនជាងគេជួយឈានចាងខ្ញុំនេះមិនអាចធ្វើមនុស្សអាក្រក់ម្ដងទៀតនោះទេខ្ញុំលែងបន្លំខ្លួនធ្វើជាប្អូនប្រុសខ្ញុំទៀតហើយមានអ្នកឆ្លងកាត់ទីនេះខ្ញុំនឹងឲ្យមនុស្សទៅយាមកាមភ្លាមបំបីគ្នាឆាយឆេរគ្រប់កន្លែងទទួលវិជ្ជាទៅព្រះបត្រាទ្រង់ចង់ប្រទានដំណែងអ្វីដល់បងប្រុសទូបង្គំទ្រព្យសម្បត្តិប្រមាណនិងដីស្រែធំប៉ុណ្ណាទៅ
លោកបារម្ភស្អីទៅគាត់មិនត្រូវល្អជាងទូបង្គំនឹងទទួលរង្វាន់ច្រើនជាងទីបានយើងប្រាប់លោកគាត់មិនទទួលបានទ្រព្យសម្បត្តិតំណែងឬក៏ដីស្រែអ្វីទាំងអស់លោកស្ដាប់បានទេព្រះបន្ទ្រាក្រែងទ្រង់មានបន្ទូលថាបើយើងមិននិយាយបែបនោះគឺគាត់មិនស្ម័គ្រចិត្តឡើងទេព្រះបន្ទ្រាពិតជាឆ្លៀសវៃមែនមេបាក់ជួយរវាងលោកហើយនៅបងប្រុសរបស់លោកគ្មានមនុស្សចេតនាបងប្អូនបន្តិចទេព្រះបន្ទ្រាតាមពិតទូបង្គំក៏មានគំនិតដូចទ្រង់ដែរបងប្រុសមានតែឈ្មោះគ្រាន់តែជាអ្នកក្រៅមិនជាប់តាក់ទងនឹងធ្លាប់នៅជាមួយគ្នាអីនោះទេទូបង្គំមិនទទួលស្គាល់តែទ្រព្យសម្បត្តិគឺខុសគ្នាមានវាមិនត្រឹមតែបងប្អូនទ្រង់អាចទិញពុកទិញម៉ែបានទៀតដូច្នេះទូបង្គំជឿលើមាសប្រាក់និងអំណាចទូបង្គំហៅមាសប្រាក់ថាជាឪពុកម្ដាយយើងយល់ស្របនឹងលោកសាច់ឈាមបើព្រះបន្ទ្រាមិនចង់ប្រទានអ្វីដល់បងប្រុសទូបង្គំទេទូបង្គំនឹងកំចាត់បញ្ហាឲ្យជាវៀងគាត់បង្ករឿងទៀតល្អរង្វាន់នឹងកើនឡើងអរគុណព្រះបន្ទ្រាជ្រើសរើសដែលឆ្លៀវវៃបង្ហាត់ដែលយកចិត្តទុកដាក់ទោះឲ្យបានត្រឹមត្រូវបញ្ជាយងអើអូនអាចយល់ពីអ្វីដែលសរសេរក្នុងកំពីនេះទីទោះជាមិនយល់ក៏មិនអីដែរអូនគ្រាន់តែតន្ទិញវាចាំហើយចាំរៀនតាមក្រោយមានក្បួនច្រើនណាស់អូនចាំអស់ដែរប្រកាសជាចាំបងភ្លេចហើយថាអូនមានសមត្ថភាពដូចជាម្ដាយរបស់អូននោះគឺចាំមិនចេះភ្លេចអូយងអើគ្មានអ្វីដែលអូនមិនអាចធ្វើបានទេបសានណាដែលមានអូននៅទីនេះមិនហើយតែគួរឲ្យស្ដាយឈូឈិនយិនលោកហ៊ានឆែកយកកាពីយ៉ាងផងអេកុំចូលមកឲ្យសោះណាកំកំរាច់អេកំកំរាច់ឈប់លៀមឈប់លៀមឈប់បងជីងឡើងមកវិញឡើងមកវិញមកកុំចូលមកឲ្យសោះឆាប់ឲ្យមកចង់បានអញ្ចឹងមកយកមកណាយកទៅយកទៅហោះទៅហើយហោះទៅយកទៅបងជីងប្រយ័ត្នអាឡានទោះជាឯងចេះហោះក៏មិនលឿនជាងកំពីនេះដែរហាត់តែមិនចង្គោះជិះនៅទីនោះដែរកុំបារម្ភអីyou
្រោះការពារអ្នកទីនោះចាប់ចាប់គេទៅចាប់គេចាប់ចោលនោះភ្លាមចាប់ឡាចាប់ឡាចាប់គេចាប់គេចាប់ឡាចាប់ឡាអលូអេអូនប្រុសខ្ញុំមិនទាន់រត់ទៅទេមើលក៏ឯស្រែកចាប់ចោលគេគឺជាចោលរួមគំនិតជាមួយពីរអ្នកនោះមកលួយរតនសម្បត្តិមេបៈចំនួនមុនអាយករៃឯងនេះក្បត់យើងហើយតិះនឹងបាញ់ក្បាលឯងអត់តិះបាញ់យើងមិនដែរព្រះបន្ទ្រាបេសកកម្មបានសម្រេចហើយយងអើយងអើយងអើដឹងខ្លួនឡើងយងអើយងអើអូនដឹងថាវិជាគុណគេនោះខ្លាំងដល់កំពូលហេតុអីក៏អូនយកខ្លួនការពារបងទៀតអូនខ្លាចបងជិញមិនដឹងខ្លួនយងអើមិនក៏អូនល្ងងបែបនេះក្រែងអូននិយាយរួចហើយតែស្រ័យស្រ័យចេះស្រឡាញ់មនុស្សប្រុសម្នាក់នាងប្រែជាល្ងងណាស់ពេលនេះហើយអូននឹងនិយាយលេងទៀតមិនមែនតែបងអ្នកអាចស្លាប់ដើម្បីខ្ញុំទេខ្ញុំក៏អាចស្លាប់ដើម្បីបងដែរអត់ទេយងអើបងមិនឲ្យអូនស្លាប់ទេអូនកុំភ្លេចថាយើងត្រូវរស់នៅជាមួយគ្នាបងមិនឲ្យអូនស្លាប់ទេមិនថាយ៉ាងណាយើងក៏មិនអាចនៅជាមួយគ្នាបាត់នេះបងអូនអាចស្លាប់ដើម្បីបងអូនពិតជាសប្បាយចិត្តណាយងអើកុំនិយាយបែបនេះបងមិនឲ្យអូនស្លាប់ទេយើងតាំងតើនៅជាមួយគ្នាមកមិនអោយអូនស្លាប់មិនអោយអូនស្លាប់ទេចាប់ឡើងចាប់ឡើងតាតាតាចាប់ឡើងចាប់ឡើងចាប់គេបាត់ចាប់គេបាត់នៅជំនួសចាប់គេព្រាមបងជិញកំរពលងអូនយងអើយងអើយើងនៅជាមួយគ្នាបងគ្មានថ្ងៃទៅអូនចោលទេបាត់នេះយើងមិនអាយរត់រួចនោះទេបងជិញបងជិញព្រះអង្គម្ចាស់យេអ៊ូម៉ូឈ្មោះដើមគឺហ្វៃងារប្រទានគឺផឹងជូយើងធ្វើតាជូតាជូជាស្អីយើងជិះនៅក្នុងអន្ទ្រីហើយចុះទៅក្រំតាយើងចាំទីនេះណាចាប់យើងផងចាប់ផងទៅវិញទៅពីបោះគួរស្ដាយមេប៉ាជួយខ្ញុំមកគិតថាលោកមានចិត្តមេត្តាទេព្រះបុត្រាទ្រង់ចង់មានន័យថាម៉េចស
្រីល្អិតនោះត្រូវទូបង្គំវាយត្រូវម្ដាយគឺបាត់ដៃផ្ដាច់ជីវិតបើនាងមិនពាក់អាក្រោះការពារនាងប្រកាសជាស្លាប់បាត់ទៅហើយតែក៏ជិះមិនផុតដែរនោះចង់និយាយថាក្នុងពេល3ថ្ងៃនាងនឹងស្លាប់យងអើយងអើដឹងខ្លួនឡើងយងអើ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 អូនយ៉ាងម៉េចហើយយងអើត្រូវរកកន្លែងរកកន្លែងលាក់ខ្លួនសិនរើសពួកយើងបាក់ចំណុចកន្លែងនេះហើយរើសាប់នៅទីនោះអើចាំឡើងទៅរត់ទៅតាមរត់តោះចាំឡើងខណោខណោខណោពួកគេច្បាស់ចំណែកក្បាលនេះហើយបាត់ដល់ហើយតាមរត់រើមើលសពមើលខណោទៀតខណោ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 មិនឃើញទេអត់ទេមានភ្លើងមានន័យថាមានមនុស្ស